វាងអាមេរិកនិងចិននៅពីក្រោយសង្គ្រាមឥណ្ឌានិងប៉ាគីស្ថាននៅព្រឹកព្រលឹមថ្ងៃទី7ខែឧសភាការប្រយុទ្ធតាមផ្លូវអាកាសដ៏ខ្លាំងក្លាបំផុតក្នុងរយៈពេល50ឆ្នាំបានផ្ទុះឡើងរវាងឥណ្ឌានិងប៉ាគីស្ថានយន្តហោះចម្បាំងឥណ្ឌាចំនួន6គ្រឿងត្រូវបានបាញ់ទម្លាក់ក្នុងនោះមានយន្តហោះចម្បាំង Rafale ចំនួន3គ្រឿងប្រភេទ Su-30 និង MiG-29 មួយគ្រឿងនិងម៉ូដែលមួយទៀតមិនទាន់បានបញ្ជាក់នៅឡើយទេប្រការនេះបាននាំឲ្យកងទ័ពឥណ្ឌាខាតបង់ជាង1000លានដុល្លារទៅលើភាគីប៉ាគីស្ថានភាគីប៉ាគីស្ថានបានបន្តថាគ្មានយន្តហោះចម្បាំងណាមួយត្រូវបានបាញ់ទម្លាក់នៅឡើយសូម្បីតែយន្តហោះចម្បាំងឥណ្ឌាចំនួន6គ្រឿងបានឆ្លងកាត់ព្រំដែនប៉ាគីស្ថានយន្តហោះចម្បាំងទាំង6គ្រឿងគឺត្រូវបានបាញ់ទម្លាក់នៅប្រទេសឥណ្ឌាលើកនេះរួមមានទាំងប្រព័ន្ធការពារដែនអាកាស Hongqi 9 Xiaolong 3និង J10C ជាដើមយន្តហោះចម្បាំង Rafale ប្រើដោយឥណ្ឌាធ្លាប់ត្រូវបានគេស្គាល់ថាជាយន្តហោះចម្បាំងចំនួនទី4និងពាក់កណ្ដាលដ៏ខ្លាំងបំផុតនៅភាគខាងលិចគួរឲ្យចាប់អារម្មណ៍អនុប្រធានាធិបតីសហរដ្ឋអាមេរិកលោកវ៉ាន់ស៊ីបានហោះហើរទៅកាន់ប្រទេសឥណ្ឌាជាមួយប្រពន្ធរបស់គាត់គឺយូសាវតាមដែលអាចធ្វើបានហើយបាននិយាយថាសហរដ្ឋអាមេរិកនឹងគ្រប់គ្រងការប្រឆាំងអំពើភេរវកម្មរបស់ឥណ្ឌា។